ជាអ្នកខ្ញុំសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរអ្នកខ្ញុំបានលើកយកព័ត៌មានថ្មីមួយទៀតហើយយកមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាបានដឹងដែលមានចំណងជើងថាបណ្ដាញចំចាន់ញញឹមខ្ជិបបន្តពីកូនស្រីនាំសងសាជាអនិច្ចជនទៅសំពះជូនបាយសម្លរនិងកាដូបន្តិចបន្តួចក្នុងរដូវភ្ជុំបិណ្ឌចា៎ ចិត្តមនងឈានចូលដល់ព័ត៌មានសូមពុកម៉ែបងប្អូនមេត្តាចុចឡាយសាសស្ក្រាបនិងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃចា៎បងប្អូនច្បាស់ជាបានស្គាល់ហើយថាអ្នកនាងចោមច័ន្ទដែលជាអ្នកលក់អនឡាញម្នាក់ដែលកំពុងតែទទួលបានប្រជាប្រិយភាពចា៎យ៉ាងខ្លាំងពីសំណាក់មហាជនហើយនាងត្រូវបានមហាជនជាច្រើនស្គាល់ថានាងជាមនុស្សស្រីម្នាក់ដែលចូលចិត្តលេងខ្លួនបែបសិចស៊ីចា៎ ខ្លាំងនឹងមានភាពស៊ីវិល័យនិងទាន់សម័យគ្រប់ពេលតែយ៉ាងណាមិញនៅការពីប៉ុន្មានថ្ងៃកន្លងទៅនេះនៅលើគណនីវេសប៊ុកដែលមានឈ្មោះថាចោមច័ន្ទចា៎បានធ្វើការលើកឡើងឲ្យដឹងនៅលើបណ្ដាញសង្គមវេសប៊ុករបស់នាងថាសម្រាប់អ្នកមានគុណទាំងពីររបស់ខ្ញុំខ្ញុំស្រឡាញ់និងគោរពលោកទាំងពីរជាមួយការតបស្នងដឹងគុណការខិតខំថែរក្សា នឹងបីបាច់របស់លោកឪពុកនិងអ្នកម្ដាយតាំងពីតូចចារហូតដល់កូនធំដឹងក្តីចាអ្វីដែលពិសេសកូនមានថ្ងៃនេះគឺដោយសារកូនលោកទាំងពីរតែងតែប្រដៅកូនឲ្យកូនធ្វើអ្វីដែលមិនល្អចាសំទោសដែលល្អនិងត្រឹមត្រូវចាអ្នកម្ដាយខ្ញុំ ឪពុករបស់ខ្ញុំគឺមិនឲ្យកូនកូនទៅឈ្នានីសនរណាម្នាក់ចា៎ដូចនេះខ្ញុំដឹងថាពាក្យសម្ដីរបស់គាត់គឺពិតជាមានតម្លៃចុងក្រោយខ្ញុំមានក្តីសុខនិងមិនក្តៅក្រហាយឡើយចា៎គួរបញ្ជាក់ផងដែរថាបន្ទាប់ពីបានឃើញការបង្ហោះរបស់ចោមច័ន្ទបែបនេះបានធ្វើឲ្យមហាជនជាច្រើនបានលន់មាត់សរសើរថាអ្នកនាង ចោមច័ន្ទពិតជាគួរឲ្យស្រឡាញ់ខ្លាំងណាស់ជាពិសេសនោះបន្ទាប់ពីនាងមានសង្សារជាអនិច្ចជនរួចជីវិតនាងគឺពោពេញទៅដោយក្តីសប្បាយរីករាយព្រោះបានស្វាមីជាអ្នកមានទ្រព្យស្រុកស្ដំចា៎នឹងជាមនុស្សប្រុសដែលមានសម្រស់ស្រស់ស្អាតនិងមានរាងសង្ហាម្នាក់នៅចាំលួងលោមនាងនិងយកចិត្តទុកដាក់មើលថែនាងគ្រប់ពេលនោះចា៎ ទើបធ្វើឲ្យមានមនុស្សជាច្រើនមានការច្រណែននិងជីវិតរបស់នាងចាចឹងចឹងព័ត៌មានយើងគឺមានតែប៉ុណ្្នឹងទេនាងខ្ញុំសូមបញ្ចប់ព័ត៌មានយើងតែត្រឹមនេះសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសសូមអរគុណសូមជម្រាបលា